ញូវយ៉កជាទីក្រុងពាណិជ្ជកម្មមួយរបស់សហរដ្ឋអាមេរិកដែលត្រូវបានមនុស្សជាច្រើនទទួលស្គាល់ផងដែរហើយទីក្រុងដ៏ធំនិងទីក្រុងពាណិជ្ជកម្មមួយនោះវាក៏ជាទីក្រុងមួយដែលសម្បូរកន្លែងខ្មោចលងដូចគ្នាហើយមានទីកន្លែងមួយដែលត្រូវបានស្គាល់ថាជាទីកន្លែងដែលមានខ្មោចលងយ៉ាងខ្លាំងនៅក្នុងចំណោមទីកន្លែងផ្សេងទៀតហើយទីកន្លែងមួយនោះគឺជាព្រះវិហារដ៏ចំណាស់មួយនិងមានអាយុកាលជាយូរឆ្នាំណាស់ផងដែរព្រះវិហារមួយក្នុងទីក្រុងញូវយ៉កដែលមានឈ្មោះថា Mark Church ដែលត្រូវបានចេញគម្រោងសាងសង់ដោយលោក Petrus Stuyvesant នៅក្នុងឆ្នាំ1660ក្នុងលក្ខណៈជាព្រះវិហារសម្រាប់តែក្រុមគ្រួសាររបស់គាត់តែប៉ុណ្ណោះប៉ុន្តែក្នុងឆ្នាំ1672លោក Stuyvesant ក៏ត្រូវបានស្លាប់ហើយសាកសពរបស់គាត់ក៏ត្រូវបានយកទៅបញ្ចុះនៅក្នុងបរិវេណនៃព្រះវិហារមួយនោះផងដែរលោកអស់ជាច្រើនឆ្នាំក្រោយមកចៅប្រុសរបស់គាត់ដែលជាអ្នកបម្រើថែព្រះវិហារនោះបន្តពីគាត់ក៏បានសម្រេចចិត្តលុបព្រះវិហារមួយនោះទៅឲ្យរដ្ឋហើយព្រះវិហារនោះក៏ត្រូវបានកែលម្អសាឡើងវិញសម្រាប់បម្រើដល់អ្នករស់នៅក្បែរទីនោះផងដែរចាប់តាំងពីព្រះវិហារនោះបានបញ្ចប់ការកែលម្អរួចមកក៏តែងតែមានប្រជាពលរដ្ឋច្រើនចូលមកគោរពដល់សាសនានិងស្ដាប់នូវដំបូន្មានរបស់លោកអើក្នុងព្រះវិហារមួយនោះដែលក្នុងមួយថ្ងៃមានមនុស្សប្រហែលជា200នាក់ចូលគោរពដល់ក្នុងព្រះវិហារមួយនោះផងដែរប៉ុន្តែក៏មានរឿងមួយទៀតដែលគួរឲ្យសោកស្ដាយដែលបានកើតឡើងនៅថ្ងៃទី27ខែកក្កដាឆ្នាំ1678ក៏មានករណីភ្លើងឆេះមួយដែលបណ្ដាលឲ្យព្រះវិហារមួយនោះស្ខូចខាស្ទើរតែទាំងស្រុងហើយដោយសារតែទីនោះជាទីកន្លែងដ៏ចំណាស់និងប្រវត្តិសាស្ត្រមួយហើយក៏ជាទីកន្លែងមួយដែលមានមនុស្សជាច្រើនធ្វើការគោរពដល់សាសនាគឺប្រជាពលរដ្ឋនៅក្បែរតំបន់នោះក៏បានធ្វើការរើអង្គាសលុយមួយចំនួនដើម្បីធ្វើការជួសជុលដល់ព្រះវិហារឡើងវិញទោះបីជាព្រះវិហារមួយនេះជាទីកន្លែងដែលមានមនុស្សជាច្រើនធ្វើការគ្រប់កពិតមែនប៉ុន្តែក្នុងព្រះវិហារមួយនេះក៏មានគេនិយាយតៗគ្នាថាវាក៏ជាទីកន្លែងមួយដែលមានខ្មោចលងនៅក្នុងទីនោះដូចគ្នាដោយរឿងទាំងអស់នេះត្រូវបានគេនិយាយថាអាចជាវិញ្ញាណរបស់លោក Stuyvesant ដែលជាអ្នកកសាងព្រះវិហារមួយនេះផ្ទាល់តែម្ដងក៏ព្រោះតែរូបគាត់ស្រឡាញ់និងចូលចិត្តព្រះវិហារមួយនេះជាខ្លាំងហើយថែមទាំងធ្វើការបញ្ចុះសាកសពរបស់ខ្លួននៅក្នុងបរិវេណនៃព្រះវិហារមួយនេះទៀតផងបើតាមសម្ដីអ្នកដែលចូលក្នុងព្រះវិហារមួយនេះបាននិយាយប្រាប់ថាពួកគេតែងតែឃើញនៅហេតុការណ៍ចម្លែកជាច្រើនដោយភាគច្រើនពួកគេបានឮនៅសម្លេងមនុស្សដើរនៅក្នុងសាលធំរបស់ព្រះវិហារស្របពេលដែលសាលនោះត្រូវបានបិទនិងគ្មានមនុស្សទាល់តែសោះផងដែរហើយក៏មានអ្នកខ្លះទៀតបានប្រាប់ថាពួកគេបានឃើញស្រមោចដ៏ចម្លែកនៅគេបង្អួចនៅព្រះវិហារនៅពេលយប់រហូតហើយចំពោះរឿងមួយទៀតតាមដែលអ្នកធ្វើការយាមល្បាតនៅក្នុងព្រះវិហារមួយនោះនៅពេលយប់រូបគាត់បានប្រាប់ថារូបគាត់បានជួបប្រទះនារីម្នាក់តែស្លៀកសម្លៀកបំពាក់បែបបុរាណហើយអង្គុយនៅក្នុងសាលធំរបស់ព្រះវិហារជារៀងរាល់ពេលយប់ហើយពេលខ្លះក៏បានឃើញនារីម្នាក់នោះឈរតឯងនៅក្នុងបរិវេណទីបញ្ចុះសពនៅក្នុងព្រះវិហារមួយនោះក៏មានប៉ុន្តែនៅពេលដែលរូបគាត់បានព្យាយាមចូលទៅសួរទៅលើនារីម្នាក់នោះស្រាប់តែនារីម្នាក់នោះបាក់បាត់ខ្លួនភ្លាមៗតែម្ដងប៉ុន្តែក៏នៅមានរឿងមួយទៀតបានកើតឡើងនៅក្នុងវិហារនោះដូចគ្នាដោយលោកស្ទើវ៉ាត់ជាអ្នកចំនួនដល់លបីមួយក្នុងតំបន់នោះកាលពីចំនួនមុនដោយរូបគាត់ត្រូវបានស្លាប់ហើយក៏ត្រូវបានក្រុមគ្រួសាររបស់គាត់នាំសាកសពទៅបញ្ចុះនៅក្នុងបរិវេណនៃព្រះវិហារមួយនោះដូចគ្នាប៉ុន្តែសាកសពរបស់គាត់ក៏ត្រូវបានពួកចៅលួចគាត់ដើម្បីធ្វើការចាត់ចម្រិតទៀតលើពីក្រុមគ្រួសារទៅវិញដោយសារតែបែបនេះហើយទើបប្រពន្ធរបស់គាត់មានការខូចចិត្តយ៉ាងខ្លាំងហើយក៏ធ្វើការចំណាយលុយមួយចំនួនធំដើម្បីយកសាកសពប្តីរបស់ខ្លួនត្រឡប់មកវិញបន្ទាប់ពីយកបាននៅសាកសពរបស់គាត់ប្រពន្ធរបស់គាត់ក៏បានធ្វើការបញ្ចុះសពនៅទីកន្លែងព្រះវិហារផ្សេងទៀតប៉ុន្តែបើតាមការអាងរបស់អ្នកនៅក្នុងក្បែរតំបន់នោះបានប្រាប់ថាពួកគេតែងតែឃើញនូវវិញ្ញាណរបស់លោកស្ទើវ៉ាត់មកអង្គុយនៅមុខទីកន្លែងបញ្ចុះសពរបស់គាត់នៅក្នុងព្រះវិហារមួយនោះដដែលដែលរឿងទាំងអស់នេះហើយសុទ្ធតែជារឿងដំណាលរបស់ប្រជាពលរដ្ឋនៅក្បែរនោះដែលនិយាយតៗគ្នាអំពីព្រះវិហារមួយនោះហើយទោះបីជាព្រះវិហារមួយនោះត្រូវបានធ្វើការជួសជុលនិងកែលម្អជាច្រើនដងយ៉ាងណាក៏ដោយក៏នៅតែមានអ្នកមួយចំនួនបានអានថាពួកគេតែងតែជួបប្រទះនូវហេតុការណ៍ចម្លែកទាំងអស់នោះដដែលហើយក៏នៅតែមានអ្នកជឿថាព្រះវិហារមួយនោះក៏នៅតែជាទីកន្លែងខ្មោចលងមួយនៅក្នុងទីក្រុងញូវយ៉កដូចគ្នាថ្ងៃទាំងអស់គ្នាទាំងអស់នេះគឺជារឿងរ៉ាវមួយដែលបានដកស្រង់អំពីប្រវត្តិរបស់ព្រះវិហារមួយនិងរឿងរ៉ាវដំណាលតាក់ទងពីព្រះវិហារមួយនោះនៅក្នុងទីក្រុងញូវយ៉កមកប្រាប់អ្នកទាំងអស់គ្នាហើយម្ដងពេលសប្ដាហ៍នេះផងដែរឬដំណាលមួយនោះក៏នៅមានអ្នកមួយចំនួនតែជឿអ្នកមួយចំនួនទៀតមិនជឿផងដែរហើយបើសិនខ្ញុំនិយាយទៅមានកន្លែងណាខុសឆ្គងកន្លែងណាអាចសូមអរគុណជួយខន្តីបិទធំផងហើយបើសិនជាអ្នកអរគុណចូលចិត្តវីដេអូមួយនេះជួយ like ជួយ share វីដេអូមួយនេះច្រើនច្រើនផងហើយ complete ចូលទៅ subscribe channel YouTube របស់ខ្ញុំ like page Facebook ខ្ញុំនិងចូលទៅជួយ follow ខាង Instagram ខ្ញុំម្នាក់មួយផងអូខេខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាពួកយើងត្រឡប់មកវិញជាមួយនឹងវីដេអូក្រោយៗទៀតមិនថាជាវីដេអូបែបណាទេអូខេ bye bye